ទៀតហើយធ្វើបនសពឪពុកក្មេកមិនទាន់រួចរាល់តារាកំប្លែងនាងខ្ញុំឲ្យប្តីមកផ្ដិតមេដៃលែងលះដោយសារចាំមិនដឹងជាការពិតឬបែបណាទេខណៈកាលពីថ្ងៃទី9យប់មិញនេះតារាកំប្លែងនាងខ្ញុំបានឡាយវីដេអូឲ្យនាយកាយដរជាប្តីប្រញាប់ត្រឡប់មកភ្នំពេញវិញដើម្បីធ្វើការផ្ដិតមេដៃលែងលះជាលើកទី2ដោយសារនាងមិនអាចទ្រាំបានព្រោះប្តីកាន់ជើងស្ត្រីដទៃទម្លាក់ប្រពន្ធខណៈធ្វើបន់ឪពុកក្មេកដែលទទួលមរណភាពមិនទាន់បានចប់ស្រួលបួលផងនាងខ្ញុំបានបង្ហោះសារដែលមានអត្ថន័យថាឆ្អែតចិត្តតូចចិត្តខូចចិត្តអន់ចិត្តបន្តទៀតក៏មិនដឹងសង្ឃឹមអីខ្លួនឯងវាល្ងង់ចង់ចាំមិនភ្លេចទេឈឺចាប់ណាស់ជីវិតគ្រួសារការក្បាលដល់កន្ទែល8ឆ្នាំមិនមានតម្លៃស្មើនឹងគេខលមក1នាទីបំផ្លាញគ្រួសារបានមិនត្រឹមបង្ហោះសារទេតារាកំប្លែងរូបនេះបានឡាយវីដេអូប្រកាសឲ្យនាយកៃដោបង្ហាញបនឪពុកគ្រួចរាន់ហើយមកផ្ដិតមេដៃលែងលះអ្វីដែលជាដើមហេតុបង្កឲ្យមានរឿងបែបនេះនាងខ្ញុំបានលើកឡើងថាដោយសារស្ត្រីចំណាស់មួយរូបបានខលទៅនាយកៃដោឲ្យអប្រមនាងព្រោះពេលឡាយវីដេអូនាងប្រើសម្ដីអាក្រក់ដោយសារនាយកៃដោជាប្តីជឿពាក្យសម្ដីរបស់ស្ត្រីរូបនោះទើបធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ថាអន់ចិត្តព្រោះប្តីកាន់ជើងអ្នកដតីទាំងដែលមិនបានស្គាល់មុខតែយ៉ាងណានាងខ្ញុំបានបញ្ជាក់ថាស្ត្រីរូបនោះក៏បានធ្វើការសុំទោសនាងចំពោះរឿងនេះត្បិតមានការលើកឡើងជាសាធារណៈនៅក្នុងការឡាយវីដេអូបែបនេះក្តីតែគេមិនច្បាស់ថាតើសម្ដីរបស់តារាកំប្លែងខ្ញុំជាការពិតឬបែបណាឡើយព្រោះមិនមែនជាលើកដំបូងដែលគេបានឃើញប្តីប្រពន្ធតារាកំប្លែងមួយគូនេះមានបញ្ហាបែបនេះនៅលើបណ្ដាញសង្គមនោះទេបាក្រឡេកមកមើលនាយកៃដោហាក់ពុំទាន់មានប្រតិកម្មអ្វីព្រោះពេលនេះនាយកំពុងជួបទុក្ខធំដោយសារលោកឪពុកទើបតែចែកឋានកាលពីពេលកន្លងទៅថ្មីៗនេះចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសូមជម្រាបលា